ហើយសម្តេចតេជោក៏បានថ្លែងអំណរគុណចំពោះការសួរសុខទុក្ខពីសំណាក់លោកនាយករដ្ឋមន្ត្រីទូគីនិងការអញ្ជើញសម្តេចទៅបំពេញទស្សនកិច្ចផ្លូវការរបស់រដ្ឋមន្ត្រីវិជាសាស្ត្រនៅឯប្រទេសទូគីមកកាន់ប្រទេសកម្ពុជាដែលឯកឧត្តមបានប្រាជ្ញាក្នុងការជំរុញទំហំពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងប្រទេសទូគីឲ្យធ្វើយ៉ាងណាឡើងដល់ទៅ5រយលានដុល្លារក្នុងឆ្នាំ2020រដ្ឋមន្ត្រីវិជាសាស្ត្រឧស្សាហកម្មនិងបច្